របស់អង្គការសហគមន៍ពីធ្នូនៃព្រះរាជាណាចក្រកម្ពុជាយើងខ្ញុំទាំងអស់គ្នាជាមន្ត្រីអង្គការសហគមន៍ពីធ្នូបានតាមដានយ៉ាងយកចិត្តទុកដាក់និងសង្កេតឃើញថាការបោះឆ្នោតជ្រើសរើសតំណាងរាស្ត្រកាលពីថ្ងៃទី 28 ខែកក្កដាឆ្នាំ 2013ក្នុងអនាទី 5កន្លងមកនេះប្រកបដោយរលូនសុក្រិតនិងយុត្តិធម៌បំផុតដោយគ្មានគៀបសង្កត់ពីនរណាឡើយ ប្រជាជនយើងបានសម្រេចចិត្តបោះឆ្នោតជ្រើសរើសគណៈបកដែលខ្លួនស្រឡាញ់និងពេញចិត្តរួចទៅហើយនេះសបញ្ជាក់ឲ្យឃើញថាប្រទេសយើងមានស្ថិរភាពខាងនយោបាយសន្តិសុខសម្រាប់ធ្នាប់សង្គមប្រជាធិបតេយ្យនិងការអភិវឌ្ឍប្រទេសជាតិឲ្យរីកចម្រើនរុងរឿងសូមឲ្យគណៈបកនយោបាយទាំងអស់ដែលមានអាសនៈនៅក្នុងរដ្ឋសភាទឹកដីច្រើនក្តីសូមឲ្យរួមដៃគ្នាកសាងប្រទេសជាតិរបស់យើង តាមការរៀបចំការបោះឆ្នោតរបស់កើចបបានប្រកាសឲ្យគណៈបកនយោបាយនិមួយៗដាក់ភ្នាក់ងារសង្កេតការជាតិនិងអន្តរជាតិនៅគ្រប់ការិយាល័យបោះឆ្នោតទូទាំងប្រទេសគឺមានភាពរលូនសុក្រិតនិងយុត្តិធម៌ប្រកបដោយប្រជាធិបតេយ្យពិតប្រាកដមែនហេតុនេះហើយអង្គការសហគមន៍ពីធ្នូសង្កេតឃើញថានឹងអាចទទួលយកបាននៅលទ្ធផលដែលកើចបបប្រកាសបណ្ដោះអាសន្ន អាស្រ័យហេតុនេះសូមបងប្អូនប្រជាពលរដ្ឋរក្សាភាពស្ងៀមស្ងាត់កុំជឿពាក្យញុះញង់ពួកអគតិមួយចំនួនតូចដែលចេះតែនិយាយផ្ទុយពីការពិនភ្នំពេញថ្ងៃទី 9 ខែសីហាឆ្នាំ 2013អគ្គនាយកប្រតិបត្តិអង្គការសហគមន៍ពីធ្នូហត្ថលេខានិងត្រាប្រធានមេងសរិន